លំអនកាយគ្រប់ជំរាបសួរពុកម៉ែបងប្អូនក៏ដូចជាសួស្ដីមិត្តសិស្សានុសិស្សដែលមានបំណងស្វែងរកការងារថ្ងៃនេះអេដមីនក៏ណែនាំឱកាសការងារនៅក្នុងក្រុមហ៊ុនមួយកន្លែងអញ្ចឹងដំបូងក៏អេដមីនសូមឲ្យពុកម៉ែបងប្អូនកុំភ្លេចណាជួយចុច Like Subscribe និងជួយ Comment នៅក្នុងក្រោមវីដេអូមួយនេះដើម្បីអេដមីនផ្ដល់ជាកម្លាំងចិត្តឲ្យអេដមីនដើម្បីធ្វើវីដេអូថ្មីថ្មីតាក់ទងជាមួយនឹងឱកាសការងារនៅក្នុងក្រុមហ៊ុនជាច្រើនកន្លែងនិងក្នុងរាជធានីភ្នំពេញអញ្ចឹងកុំឲ្យខាតពេលវេលាយូរអេដមីននឹងណែនាំឱកាសការងារនៅក្នុងក្រុមហ៊ុន Lodoza ដែលត្រូវការជារបស់កលិបផ្នែកខាងគ្រឿងបង្គុំបរិខាចំនួន30នាក់ដែលទទួលបានប្រាក់ខែចាប់ពី210ដុល្លារឡើងទៅលក្ខខណ្ឌត្រូវជ្រើសរើសគឺមានអាយុចាប់ពី18ឆ្នាំរហូតដល់26ឆ្នាំអ្នកដែលអាចតស៊ូព្យាយាមមិនទៀមទានៅបាត់ពិសោធន៍កម្រិតវប្បធម៌ចាប់ពីទី9រហូតដល់ទី12អ្នកដែលអាចធ្វើការងារជាក្រុមបានអ្នកដែលហ៊ានសាកល្បងអ្វីដែលថ្មីថ្មីដោយមិនរញរាអត្ថប្រយោជន៍ដែលខាងក្រុមហ៊ុននឹងផ្ដល់ជួយមានការបណ្ដុះបណ្ដាលទទួលបានជំនាញច្បាស់លាស់មានឱកាសធ្វើការងារនៅប្រទេសជប៉ុនអត្ថប្រយោជន៍ផ្សេងទៀតដែលក្រុមហ៊ុននឹងផ្ដល់ជួយប្រសិនជាពុកម៉ែបងប្អូនឬក៏មិត្តសិស្សានុសិស្សចង់ដឹងព័ត៌មានលម្អិតបន្ថែមទាក់ទងជាមួយនឹងឱកាសការងារមួយនេះលោកអ្នកក៏អាចទំនាក់ទំនងបានតាមរយៈលេខទូរស័ព្ទ070 3535 6 8ឬក៏លេខមួយខ្សែទៀត070 320 100ឬក៏លេខមួយខ្សែទៀត066 519 518 518ឬក៏អាចទំនាក់ទំនងបានតាមលេខទូរស័ព្ទមួយ017 491 626ឬក៏ពុកម៉ែបងប្អូនអាចផ្ញើ CV បានតាមរយៈ Facebook ដែលបានបង្ហាញលើ poster ឬក៏អាចផ្ញើ CV បានតាមរយៈលេខ Telegram 070 3535 6 8អញ្ចឹងគណៈពេលនេះអេដមីនក៏សូមឲ្យពុកម៉ែនៅបន្តក្នុងការចុច Like Subscribe និងចំណាយពិភពនៃការងារដើម្បីផ្ដល់ជាកម្លាំងចិត្តអេដមីនក្នុងការផុសវីដេអូជាប្រចាំថ្ងៃអញ្ចឹងគណៈពេលនេះអេដមីនក៏សូមអរគុណសូមគោរពលាចាំជួបគ្នានៅវីដេអូក្រោយបន្តទៀត